នៅបរិយាកាសបាសៀមរាបកាលពីល្ងាចថ្ងៃទី19ខែសីហាឆ្នាំ2013ម្សិលមិញនេះអាយឧត្តមខឹមប៊ុនសុងអភិបាលនៃគណៈអភិបាលខេត្តសៀមរាបបានអនុញ្ញាតដល់ក្រុមប្រតិភូយុវជនទន្លេមេគង្គចំនួន30រូបដែលដឹកនាំដោយមន្ត្រីស្ថានទូតថៃប្រចាំនៅកម្ពុជាឲ្យបានចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនៅសាលប្រជុំលេខ2ការអនុញ្ញាតទទួលជួបសម្ដែងការគួរសមនិងពិភាក្សាការងារនេះក៏បានការចូលរួមផងដែរពីសំណាក់ឯកឧត្តមម៉ៅវុធីអភិបាលរងខេត្តអស់លោកជានាយករងរដ្ឋបាលសាលាខេត្តជាប្រធានអនុប្រធានមន្ទីរពាក់ព័ន្ធមួយចំនួនលោកមន្ត្រីស្ថានទូតថៃប្រចាំនៅកម្ពុជាបានសម្ដែងនូវអំណរគុណជូនចំពោះឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តដែលបានឆ្លៀតឱកាសអនុញ្ញាតឲ្យលោកដឹកនាំក្រុមប្រតិភូយុវជនទន្លេមេគង្គចំនួន30រូបមកពីប្រទេសចំនួន5តាមដងទន្លេមេគង្គមានប្រទេសមីយ៉ាន់ម៉ាសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវសាធារណរដ្ឋសង្គមនិយមវៀតណាមព្រះរាជាណាចក្រថៃនិងព្រះរាជាណាចក្រកម្ពុជាបានចូលជួបសម្ដែងការគួរសមក្នុងនាមជាយុវជនទំពាំងស្នងឫស្សីនិងមានឱកាសសុំការដឹកនាំរៀនសូត្រនៅគំរូសកម្មភាពដែលឯកឧត្តមបានដឹកនាំរដ្ឋបាលខេត្តសៀមរាបក្នុងកិច្ចអភិវឌ្ឍលើគ្រប់វិស័យនិងបានឲ្យពិភពលោកទទួលស្គាល់ថាជាខេត្តមួយកំពុងមានសក្តានុពលទេសចរក្រោបមគ្គុទ្ទេសក៍ដ៏ឆ្លៀវវៃនៃសម្ដេចអគ្គមហាសេនាបតីឌឿចោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានោះឯកឧត្តមខឹមប៊ុនសុងបានសម្ដែងនៅសេចក្តីសប្បាយចិត្តចំពោះការគោរពដោយសម្ដែងការគួរសមដល់ឯកឧត្តមឯកឧត្តមខឹមប៊ុនសុងក៏បានធ្វើការគូបញ្ជាក់ថាចលនាយុវជនបានចូលរួមចំណាយការពារស្ដារកសាងនិងអភិវឌ្ឍប្រទេសជាតិហើយឆ្លងតាមកិច្ចសហប្រតិបត្តិការរបស់យុវជនក្នុងតំបន់ជាប្រទេសជិតខាងភូមិផងរបងតែមួយនោះគឺនឹងបានធ្វើឲ្យមានការបន្សល់ទុកនៅទំនាក់ទំនងសាមគ្គីភាពល្អទៅថ្ងៃមុខប្រកបដោយប្រសិទ្ធភាពខ្ពស់ទៅតាមវិវឌ្ឍរីកចម្រើនហើយសកម្មភាពនេះវានឹងបន្តហើយក៏ក្លាយជាប្រពៃណីរបស់យុវជនជាចំនួនបន្តរួមធ្វើតទៅទៀតឯកឧត្តមខឹមប៊ុនសុងបានរៀបរាប់បង្ហាញអំពីតំបន់ទេសចរវប្បធម៌និងសេដ្ឋកិច្ចមានកំណើនភ្ញៀវជារៀងរាល់ឆ្នាំយោងទៅតាមអនុសាសន៍ដឹកនាំដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានដឹកនាំដល់អាជ្ញាធរខេត្តអាជ្ញាធរអប្សរាធ្វើការរៀបចំផ្លូវកែលម្អសោភ័ណភាពស្ទឹងសៀមរាបឡើងវិញដោយការយកចិត្តទុកដាក់នៅផែនការអភិវឌ្ឍសម្រាប់រយៈពេលយូរអង្វែងប្រកបដោយនិរន្តរភាពសម្រាប់ការរស់នៅទុកសម្រាប់កូនចៅជំនាន់ក្រោយរបស់យើង។